សូមស្វាគមន៍លោកអ្នកនាងនិងប្រិយមិត្តចូលមកកាន់ការសិក្សាខ្លីៗក្នុងព្រះគម្ពីរសញ្ញាថ្មីឥឡូវនេះយើងកំពុងសិក្សាគម្ពីរដំណឹងល្អលោកយ៉ូហានបទគម្ពីរចែងថាទ្រង់នឹងប្រទានរង្វាន់ដល់អស់អ្នកណាដែលស្វែងរកព្រះអង្គដោយចិត្តសង្វាតហើយខ្ញុំជឿថាលោកអ្នកជាអ្នកដែលស្វែងរកព្រះតាមរយៈការសិក្សានេះសូមចំណាយពេលដោយយកចិត្តទុកដាក់ជាមួយខ្ញុំដូចតទៅមេរៀនទី11បទគម្ពីរយោងយ៉ូហានជំពូក11ប្រជាស្ដាលើសេចក្តីស្លាប់តើព្រះយេស៊ូវគ្រីស្ទមានអំណាចលើសេចក្តីស្លាប់ឬទេតើព្រះអង្គអាចប្រោសមនុស្សស្លាប់ឲ្យរស់ឡើងវិញបានឬទេតើព្រះអង្គអាចប្រោសខ្ញុំឲ្យរស់ឡើងវិញក្រោយពេលខ្ញុំស្លាប់ទៅដែរឬទេទាំងនេះជាសំណួរធំធំនៅក្នុងជីវិតរបស់យើងការទុកចិត្តលើព្រះយេស៊ូវជាព្រះសង្គ្រោះរបស់លោកអ្នកផ្ដល់ឲ្យលោកអ្នកមានគុណប្រយោជន៍ធំធំជាច្រើនប៉ុន្តែអំណោយទានដ៏អស្ចារ្យបំផុតគឺជីវិតអស់កលជានិច្ចក្រោយពេលដែលយើងស្លាប់ទៅប៉ុន្តែអំណោយទានដ៏អស្ចារ្យបំផុតគឺជីវិតអស់កលជានិច្ចក្រោយពេលដែលយើងលាចាកពីរូបកាយនេះទៅសូមលោកអ្នកអានយ៉ូហានជំពូក11ខ1ដល់ខ44តើព្រះយេស៊ូវមានអំណាចលើសេចក្តីស្លាប់នៅក្នុងជីវិតរបស់យើងឬទេដើម្បីឆ្លើយនឹងសំណួរនេះគម្ពីរដំណឹងល្អលោកយ៉ូហាននាំយើងទៅកាន់ផ្ទះមួយដែលមានបងប្អូន3នាក់គឺម៉ារីម៉ាថានិងឡាសាដែលជាមិត្តសម្លាញ់ជាទីស្រឡាញ់របស់ព្រះយេស៊ូវបងប្អូនស្រីទាំងពីរនេះបានឲ្យគេទៅប្រាប់ព្រះយេស៊ូវថាឡាសាបានស្លាប់ហើយការដែលគូឲ្យភ្ញាក់ផ្អើលព្រះយេស៊ូវមានចេតនាពន្យាពេលក្នុងការយាងទៅកាន់ភូមិបេថានីរហូតទាល់តែក្រោយឡាសាបានស្លាប់ព្រះយេស៊ូវមានបន្ទូលថាការស្លាប់របស់ឡាសាគឺសម្រាប់គោលបំណងមួយពោលគឺដើម្បីឲ្យព្រះអង្គអាចប្រោះគាត់ឲ្យរស់ពីស្លាប់ឡើងវិញសម្រាប់អ្នកជឿការស្លាប់មានន័យថាការដាច់ចេញរូបកាយស្លាប់ទៅប៉ុន្តែព្រលឹងរបស់អ្នកដែលទុកចិត្តលើព្រះយេស៊ូវត្រូវតែនៅជាមួយព្រះអង្គហើយចំណុចនេះគ្រាន់តែជាការឃ្លាតពីរូបកាយទៅនៅជាមួយព្រះអម្ចាស់ប៉ុណ្ណោះពីក្រិនថូសជំពូក5ខ8ទាំងអ្នកដែលបានទទួលការសង្គ្រោះទាំងមនុស្សបាត់បង់សុទ្ធតែចូលទៅក្នុងពេលវេលាអស់កលជានិច្ចដូចគ្នាមនុស្សជាច្រើនជឿថានៅពេលដែលគេស្លាប់ទៅអ្វីៗទាំងអស់ត្រូវចប់លែងមានទុក្ខលែងមានការឈឺចាប់ប៉ុន្តែមិនមែនដូច្នោះទេនៅពេលដែលព្រះយេស៊ូវបានបង្ហាញអង្គទ្រង់4ថ្ងៃក្រោយឡាសាបានស្លាប់ទៅនាងម៉ាថានិងនាងម៉ារីបាននិយាយពាក្យដែលខកចិត្តទៅកាន់ព្រះអង្គថាប្រសិនបើព្រះម្ចាស់នៅទីនេះខ21ពួកនាងបានបង្ហាញអំពីជំនឿដ៏អស្ចារ្យក្នុងអង្គព្រះយេស៊ូវប៉ុន្តែមិនមែនជាជំនឿមួយបែបដែលខ្ពស់លើសេចក្តីស្លាប់នោះឡើយនាងម៉ាថាបានជឿលើការរស់ឡើងវិញនិងជឿថានៅថ្ងៃមួយនាងនឹងឃើញប្អូនប្រុសរបស់នាងម្ដងទៀតប៉ុន្តែព្រះយេស៊ូវប្រាប់នាងថាខ្ញុំជាស្ដីរស់ឡើងវិញនិងជាជីវិតខ25ប្រសិនបើលោកអ្នកចង់ដឹងថាតើព្រះជាម្ចាស់មានអារម្មណ៍បែបណាចំពោះការស្លាប់មនុស្សជាទីស្រឡាញ់របស់លោកអ្នកសូមទទួលការកំសាន្តចិត្តតាមរបៀបដែលព្រះយេស៊ូវបានសោយសោកជាមួយនាងម៉ារីនិងអ្នកកាន់ទុកផ្សេងទៀតនេះចុះអស់អ្នកដែលឃើញព្រះយេស៊ូវបានគិតថាទ្រង់ព្រះកន្សែងដោយសារតែទ្រង់បានស្រឡាញ់ឡាសាប៉ុន្តែតាមពិតព្រះអង្គទ្រង់ព្រះកន្សែងដោយសារតែព្រះអង្គស្រឡាញ់មនុស្សរស់ដែលបានកាន់ទុកនោះវិញបន្ទាប់មកព្រះយេស៊ូវបានសុំឲ្យគេរុំមីលថ្មចេញពីផ្នូររបស់ឡាសានាងម៉ាថាបានរំលឹកព្រះយេស៊ូវថា
សាកសពនេះធំក្លិនហើយព្រះម្ចាស់អើយសូមអានម៉ាថាយជំពូក11ខ40ដល់ខ47ក្រោយពេលព្រះអង្គបានអធិដ្ឋានហើយព្រះយេស៊ូវស្រែកបង្គាប់ដោយសំឡេងខ្លាំងៗថាឡាសាអើយចេញមកពេលនោះឡាសាដែលបានស្លាប់ក៏ចេញពីភ្នំមកមានទាំងក្រណាត់រុំដៃជើងនិងកន្សែងគ្របមុខផងដោយសារតែការអស្ចារ្យមួយនេះមនុស្សជាច្រើនបានជឿលើព្រះយេស៊ូវប៉ុន្តែអ្នកខ្លះបានទៅជួបពួកគណៈផារីស៊ីរៀបរាប់ប្រាប់អំពីកិច្ចការដែលព្រះយេស៊ូវបានធ្វើហើយធ្វើឲ្យពួកគេខឹងសម្បល់យ៉ាងខ្លាំងការអស្ចារ្យមួយនេះបានដៅចំណាំអំពីការបង្ហាញខ្លួនជាសាធារណៈចុងក្រោយរបស់ព្រះយេស៊ូវមុនពេលដែលទ្រង់ត្រូវសុគតដោយសារតែចិត្តស្អប់យ៉ាងខ្លាំងពួកគេបានតាមកំចាត់ព្រះយេស៊ូវយ៉ូហានជំពូក11ខ53ដល់ខ57ដៅចំណាំអំពីការចាប់ផ្ដើមនៃការតាមប្រម៉ាញ់របស់ពួកគេពលគឺចាប់ពីថ្ងៃនេះតទៅពួកផារីស៊ីចាប់ផ្ដើមខុបខិតគ្នាដើម្បីធ្វើគុតព្រះយេស៊ូវពួកគេបារម្ភថាការអស្ចារ្យជាច្រើនរបស់ព្រះអង្គនឹងបញ្ឆេះឲ្យមានបដិវត្តកើតឡើងអារម្មណ៍ភ័យខ្លាចទាំងនេះបានរារាំងពួកគេមិនឲ្យជឿហើយនេះក៏ជាហេតុផលដូចគ្នាដែលនាំឲ្យមនុស្សជាច្រើនរត់ចេញពីព្រះយេស៊ូវសពថ្ងៃនេះការបង្ហាញព្រះចេស្តារបស់ព្រះយេស៊ូវទៅលើសេចក្តីស្លាប់គឺជាចំណុចចាប់ផ្ដើមដែលនាំឲ្យស្ថានភាពកាន់តែក្តៅឡើងមេរៀនបន្ទាប់គឺចូលដើរជាមួយព្រះយេស៊ូវនៅប្រមាណសប្តាហ៍ចុងក្រោយនៃព្រះជន្មរបស់ព្រះអង្គសូមអរគុណលោកអ្នកនាងនិងប្រិមិត្តដែលបានតាមដានស្ដាប់នាទីសិក្សាខ្លីៗក្នុងព្រះគម្ពីរសញ្ញាថ្មីនៅថ្ងៃនេះលោកអ្នកក៏អាចបន្តតាមដានស្ដាប់និងសិក្សាលំអិតស៊ីជម្រៅថែមទៀតបានក្នុងកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង8យប់តាមវិទ្យុគ្រួសារ FM 99.5 និងវិទ្យុគ្រួសារ FM 99.8 ក៏ដូចជាតាមបណ្ដាញសង្គម Facebook YouTube នឹងទាញយកសំឡេងនឹងមេរៀនពីគេហទំព័រឬ Mobile App របស់វិទ្យុគ្រួសារបានផងដែរដោយលោកអ្នកគ្រាន់តែវាយជាអក្សរ www.familyfm.org សូមអរគុណសូមព្រះប្រទានពរ